បងប្អូនយើងមានកាពីងរាជវិញឯណាប៉ុន្តែមិនមែនជាប្រភេទកាពីងរាជថៃទេគឺជាប្រភេទកាពីងរាជខ្មែរប៉ុន្តែធានាថាធ្វើឲ្យមកឆ្ងាញ់ហ្មងដោយសារតែកន្លែងយើងគឺជាកន្លែងក្លុកមួយដែលនិយាយថាភ្ញៀវក៏ទទួលស្គាល់ថាកន្លែងយើងឆ្ងាញ់អញ្ចឹងណាឥឡូវមកមើលការក្លុករបស់គ្នាតោះតែឥឡូវនេះដាក់ចុះសិនយើងមកច្បល់គ្រឿងដោយសារគ្រឿងនេះខ្ញុំដាក់ហើយហីមានស្ករមានអំបិលមានបទឹកអីដែលយើងធ្លាប់ក្លុករាល់ដងហ៎បងប្អូនប៉ុន្តែយើងឆ្នៃទៅតាមប្រភេទផ្លែឈើមួយមួយអញ្ចឹងណានេះ នេះយើងច្បល់គ្រឿងហ្នឹងឲ្យចូលគ្នាសិនមកសិមយើងចាក់កាពីរាជនេះចូលតាមក្រោយហើយធានាថាកាពីរាជនេះណាកាពីរាជខ្មែរពិតមែនប៉ុន្តែឆ្ងាញ់អត់ឲ្យចាញ់កាពីរាជថៃហ្មងនេះគឺយើងក្លុកទាំងមូលទាំងមូលចឹងហ្មងនេះអូយយ៉ាចូលនេះបងប្អូនអើយមកនេះគាត់តែចូលប៉ុណ្ណឹងមកឡងឈ្ងុយហ្មងនិយាយមែនកាពីរាជខ្មែរឈ្ងុយណាបងប្អូនហើយធម្មជាតិធម្មជាតិចឹងហ្មងអូយអ្នកលក់នេះក្លុកបដើស្រក់ទឹកមាត់បដើព្រោះអ្នកលក់កាហ្វេនកាពីរាជដូចគ្នានេះ អូយមិនដែរបងប្អូននេះអូយទូចទូចញ៉ញមែនណាប៉ុន្តែអូយនិយាយថាសម្រស់វិញជះឲ្យឡងឆ្វាចហ្មងណាធ្វើឲ្យអ្នកមើលហ្នឹងឃ្លានលេបទឹកមាត់អីចឹងទៅអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ញ៉ាំជាមួយនឹងកាពីងរាយក្លុកខាងពិភពម្ជូរស្រស់របស់យើងក៏អាចមករកបានដែរឥឡូវហ្នឹងគឺយើងចាប់ផ្ដើមមានវិញហើយតែមានថ្ងៃនេះឯងហើយចំពោះតម្លៃវិញណា3ផ្លែតូចតូចនេះតែ5000ទេបងប្អូនអើយ3ផ្លែញ៉ាំមួយឆ្អែតហ្មងមួយឆ្ងាញ់មួយឆ្ងាញ់មាត់ហ្មងនិយាយមែនណា អូយឥឡូវនេះយើងមិនទាន់អាចស្លន់ស្លោហ្មងកាពីជាថៃយើងញ៉ាំអានេះសិនទៅព្រោះអានេះក៏ឆ្ងាញ់ដែរតែនេះឲ្យហ្មងមើលនេះអូយយោយ មួយមកហែក នេះឥឡូវខ្ញុំហែកឲ្យមើលមួយនេះអ៊ូយនេះអ៊ូយទុំល្អណាស់បងប្អូនណានេះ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 អ៊ូយមើលគ្រាប់គេគ្រាប់គេក៏មិនណយដែរបងប្អូនអើយនេះចឹងមកអ៊ូយឆ្ងាញ់ណាស់ដាក់សំណងខ្លាំងហ៎បងប្អូនចឹងកុំភ្លេចមករកទាំងអស់គ្នាណានៅពិភពជួយស្រុកមកយើងចាប់ដើមមានហើយ។